តោសៈជិគុណសំណេរលោកពូថ្ងៃទី1ខែឧសភាឆ្នាំ2020ឥឡូវដឹងមកថងខ្ចីទាំងមានស្អីមកប៉ះបន្តិចអីវាហូរឆាវអញ្ចឹងមកមានមនុស្សខ្លះមនុស្សថងខ្ចីអញ្ចឹងដែរគឺគាត់ថាប៉ះពាល់ពាក្យសម្ដីអកប្បកិរិយាអីតិចតួចនឹងមុងម៉ងប្រុងប្រៅឆេវឆាវរឿងរឿងរ៉ាវរឿងតិចសោះហ្នឹងវាទៅជារឿងធំប៉ុណ្ណពហិអញ្ចឹងទៅជួនកាលខ្លះគេនិយាយឯណានោះសោះយកមកដាក់ខ្លួនអញ្ចឹងទៅកើតទៅជារឿងចោតប្រកាន់គេអីអញ្ចឹងទៅឬក៏អ្នកខ្លះគេនិយាយលេងអីអញ្ចឹងទៅហើយដល់ជិះយើងកាត់ទុកបើឧទាហរណ៍ថាគេចង់ធ្វើបាបយើងគេនិយាយពាក្យអីទីឆ្កោងយើងដេកខាទុកបណ្ដោយអាហ្នឹងចំណុចខ្សោយរបស់យើងវាអាចថាមនុស្សហ្នឹងដូចថាមាននិស័យពីកំណើតឆេបឆាយច្រើនវាអាចថាមកពីបុគ្គលហ្នឹងជួយចិត្តអន្សមទម្លាប់ឧបនិស័យដែលមិនបានអប់រំល្អហ្នឹងគោប្រុងប្រៅឆេវឆាវមិនស្ដាប់ធម៌ស្ដាប់អាអីចឹងទៅឬក៏អ្នកនឹងអាចមកពីជំងឺក៏អាចឆេវឆាវច្រើនដែរចឹងតើលើយើងកុំសូវដូចថាប្រតិកម្មលះហពេកស្ដាប់យើងមកពិចារណាសិនទៅបើឧទាហរណ៍ថាពេលគេនិយាយនឹងវាឌឺដងមកលើយើងទេអាហ្នឹងបាបគេតាវាឌឺគេដងគេបិឈឺគេមានបំណងចង់ឲ្យយើងឈឺចាប់ហ្នឹងគេហ្នឹងគេអ្នកមានបាបហើយគេយកភ្លើងមកបាចដាក់យើងប៉ុន្តែបើយើងចង់ក្តៅយើងទទួលទៅក្តៅជាមួយគេដែរបើយើងមិនចង់ក្តៅទេអើយចុះចិត្តដុតខ្លួនឯងម៉េះចុះចិត្តរើយករឿងអត់ប្រយោជន៍ទុកក្នុងខួរក្បាលម៉េះអាណិតមិននិយាយចឹងដូចដងណាប៉ុន្តែនឹកអាណិតក្នុងចិត្តចឹងណាពួកក្មួយស្គាល់ពាក្យខុសនិងពាក្យត្រូវទេពាក្យថាខុសសំគាល់សកម្មភាពយ៉ាងម៉េចហើយពាក្យថាត្រូវសំគាល់សកម្មភាពយ៉ាងម៉េចរឿងខឹងមិនទាន់អាចសំគាល់សកម្មភាពខុសឬត្រូវទេចាំមើលថាខឹងចំពោះរឿងត្រូវខឹងទេបើរឿងនឹងត្រូវខឹងហើយយើងបែរទៅជាមិនខឹងគឺខុសណាគឺខុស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 ស្គាល់ខុសទេរឿងត្រូវខឹងហើយមិនខឹងគឺខុសខឹងរឿងដែលត្រូវខឹងគឺត្រូវធัวខឹងនៅក្នុងចិត្តមនុស្សគឺតោសៈលោភៈតោសៈនេះជាធัวនៅចុងក្រោយគេបំផុតសម្រាប់ការត្រាស់ដឹងមានន័យថាពេលវិបស្សនាដើម្បីក្លាយជាព្រះអរហន្តឧបមាថាវិបស្សនាដើម្បីត្រាស់ដឹងត្រូវការពេល1ម៉ោងធัวទាំងអស់ដែលរុំព័ទ្ធចិត្តទាំងកុសលទាំងអកុសលត្រូវបាត់ពីក្នុងចិត្តឈប់រុំព័ទ្ធកម្លាំងសុទ្ធដែលធ្វើចិត្តត្រូវបាត់ជាបន្តបន្ទាប់គ្នាហើយលោភៈតោសៈមោហៈនឹងជាធัวត្រូវបាត់ចុងក្រោយគេបង្អស់ដោយអរហត្តមគ្គបាត់ធัวលោភៈតោសៈមោហៈភ្លាមគឺคลายទៅជាព្រះអរហន្តហើយគឺខ្លួនយើងคลายជាកម្លាំងហើយដូច្នេះនៅក្នុងជីវិតធម្មតាអ្នកណាថាខ្លួនអស់តោសៈគឺភូទេនេះជាការពោលអួតឧត្តរមនុស្សធម៌គឺពោលអួតគុណធម៌ដែលខ្លួនគ្មានគឺត្រូវទោសបរាជិកគឺត្រូវសឹកហើយបោះវិញមិនបានទេត្រូវបរាជិកហើយពូចង់បញ្ជាក់ថាតោសៈគឺជាសភាពធម៌ដែលមានជាប់នៅក្នុងចិត្តសត្វនៃត្រៃភពគ្មានសត្វណាអស់ធម៌តោសៈនេះទេមានតែព្រះអរហន្តទេដែលអស់ធម៌តោសៈនេះដូច្នេះទាំងសត្វសួគ្រប់ថ្នាក់និងសត្វអបាយភូមិគ្រប់ថ្នាក់នៅមានធម៌តោសៈនេះជាដរាបបានឯណាថាអស់គឺភូតប៉ុន្តែសត្វសួប្រើចិត្តតោសៈជាកម្លាំងធាតភ្លើងសម្រាប់ដុតបំផ្លាញប្រឆាំងនឹងចិត្តអាក្រក់ឯសត្វតុកតិភពប្រើចិត្តតោសៈដើម្បីដុតបំផ្លាញអំពើល្អដូចជាជីជាន់រំលោភអ្នកតុនខ្សោយគេថាឲ្យចំកំហុសខ្លួនកំហុសគ្រូខ្លួនខ្លួនបែរជាខឹងគេប្រទូសនឹងអំពើល្អជាដើមពូចង់និយាយថាតោសៈឬកម្លាំងធាតភ្លើងប្រើសម្រាប់ដុតបំផ្លាញអំពើអាក្រក់ត្រូវគឺជារឿងត្រឹមត្រូវណាស់ក្មួយបើចិត្តនោះមានធម៌កតញ្ញូខ្ពស់មើលដឹងទោសមើលយល់ទំហំទោសហើយប្រើតោសៈដុតឲ្យចំហើយប៉ុនទំហំទោស
nút công lang thịt phương rư tô xạ nút cư tê chè rư pra tê chè côn cư công lang thịt phương chì côn tê điêl ở trong các bao bục cùl đại cua tê điêl lang than xuống đôi kỳ chạp đại pro đầm bay tê điêl ở trong các bao mà nụ khẩu rư tùm hôm tô rô bò mà nụ khẩu cư phânê bà nhà rư chất cắt tà nhu khu bù nà mơ ở school tùm hôm tô hai pra công lang thịt phương ở trong ớt lư ớt khó vả ở chấm ở pon bốc ở chấm cầu đài đại trời cầm tịch bình chè hai bình chè tiệt ớt lư ớt khoa dân ho muối đất tùm nình nâng menu dạng tràn ho chlong cắt mà ha sầm một bàn cứ đời xa cầm lang thịt phơi chỉ côn nâng hơi nhẹ na mình khẩn trong pu rương cu ấy khẩn miên này thả mình bán đất cầm tịch rương đại cu đất cầm tịch cứ khâu hai tay chỉ côn cô sập hiệp mặc trong mình lập kỳ cầm ao kỳ bánh trong cầu đài khluôn đây pra pịa mà nụ là hông ấy hà mọt mọc sko đo pra hông cút con sơ lục kru cô sập hiệp áo chê sạp lục kru phong công thơ chia mà nụ là hông nụ mình sạp lục kru nẹ bằng riêng tê rứ bằng riêng ai con sơ khẳng hai tốp chê tại khăn ông khluôn ấy nông mình ban phát tù banh chênh một hàng kreo tì hai bà lô tại banh chênh cứ banh phương đạo ông pơ lọ pra bốt xâm đá anh thả tê đĩa bục cùl đại cu sở xá cho nụ ruộng đôi kịch thẹp bị kreo nè pro vầy pro sản đàn nè mình trời nâng sản đàn nây mà nụ lọ anh chấn vì mình trời chỉ sạch không tốt có tệ phốp nâng ta trời được ọt chăm mơ con sơ lục rú mọc tít ấy lời hơi chăm tại ẩn côi con tệ khả banh các ba viết tam tầm hôm tổ viết tử tô xạ rôn thoa cổ xo lông chật tô xạ chỉ cùn ông pơ nụ chi cổ xo l tại tô xạ rôn ạ cổ xo thoa trở nền chân nên ni cổng nôm chia bạc nụ tô xạ chỉ tổ hai ông pơ nú chi ông pơ ạ cổ xo.